ម្ដងឯងចង់ឲ្យខ្ញុំទៅវត្តសាលីនមែនទេមិនខ្ញុំអាចជួបអ៊ីយិនគេពិតជាស្រឡាញ់ស៊ីងអឺដល់អស់ពីចិត្តមែនចំណែកស៊ីងអឺតាំងខ្ញុំយល់នាងមុខជាមិនធ្វើដូចលមុនពេលកំពុងសពាក់ដូនតារដ្ឋបាត់នោះទេអូបើឯងនិយាយអញ្ចឹងយើងរៀបរៀងពួកគេមិនឲ្យរៀបការយើងជំនួសអាក្រក់ហើយការពិតឯងមិនគួរធ្វើអញ្ចឹងមែនឬក៏ឯងយល់ថាបណ្ដោយនាងរៀបការជាមួយស៊ីអយិនមានសុភមង្គលណាស់ហ៊ូទេហ៊ូឯងមានរឿងអាកំបាំងអីលេងខ្ញុំមែនទេមិនក៏សួរខ្ញុំអញ្ចឹងមិនឧស្សាហ៍ធំឯងនិយាយថាមានការចង់និយាយប្រាប់ខ្ញុំបានជារឿងស៊ីងអឺសំពែដូនតាពេលនេះឯងនិយាយបានហើយតើឯងមិនឆ្ងល់ថាហេតុអីក៏ស៊ីងអឺស្រាប់តែនៅទីនេះដែលសុខសប្បាយហើយមិនតែប៉ុណ្ណោះស្រាប់តែយល់ព្រមរៀបការជាមួយស៊ីអេយិនឬចម្លែកមានច្រើនមិនមែនតែមួយទេឧទាហរណ៍ឡានធាននៃសឿរបស់គ្រួសារស៊ីបានបាត់ទៅហើយពួកគេទៅរកឯណាបានមកគ្រាប់ទៀតដើម្បីជួយដល់ស៊ីងអឺម្យ៉ាងវិញទៀតមនុស្សដែលសងគ្រោះដោយឡានធាននៃសឿគឺតែបាត់បង់ការចងចាំទៅត្រូវតែហេតុអីក៏ស៊ីងអឺនៅចាំរឿងកាលពីមុនបានច្បាស់ជាងខ្ញុំទៅទៀតរឿងដែលស៊ីងអឺភ្លេចគឺរយៈពេលដែលនៅជាមួយឯងអញ្ចឹងប្រហែលជារឿងល្អវិញទេរឿងហើយនេះធ្វើត្បិតតែចម្លែកមែនប៉ុន្តែរឿងចម្លែកមិនមែនបានន័យថាមិនកើតឡើងនោះទេមិនអាចនិយាយអញ្ចឹងទេខ្ញុំខ្ញុំស្គាល់ស្រីម្នាក់ព្រោះតែបាត់បង់ការចងចាំត្រូវគេប្រើឲ្យសម្លាប់មិត្តភក្តិហើយក៏ស្លាប់ខ្លួនឯងអ្នកដែលឯងស្គាល់នោះជាអ្នកណាជាមនុស្សកំពេចកំពុកក្នុងពិភពគុណមិនគួររំលឹកទេប៉ុន្តែយើងយល់ថាស៊ីងអឺប្រហែលជាមានមូលហេតុដូចគ្នានេះណានាងយល់ព្រមរៀបការជាមួយស៊ីអយិនមិនមែនធ្វើដែលសុខចិត្តសុខកាយទេយើងខ្លាចថ្ងៃក្រោយមានការស្ដាយក្រោយបានជាយើងចង់រារាំងពួកគេនឹងណាមនុស្សកំពេចកំពុកក៏គួរតែមានឈ្មោះដែរនឹងកើស្រាតាមការរាប់អានរបស់យើងតើនឹងមានរឿងអ្វីដែលមិនអាចនិយាយបានតើកើស្អីព្រោះតែការរាប់អានពួកយើងនឹងហើយទើបយើងមិនអាចនិយាយប្រាប់ឯងថាម៉េចឥឡូវចេះចុះឯងនិយាយប្រាប់យើងសិនមកតើឯងនឹងប្រនាងកំពុងធ្វើអីហ្នឹងចាំយើងប្រាប់ឯងវិញអឺពេលនេះនិយាយមិនតបានទេចាំដល់មានឱកាសល្អខ្ញុំនឹងប្រាប់ឯងមុនយើងក៏អញ្ចឹងដែរចាំមានឱកាសល្អចាំយើងនិយាយប្រាប់ឯងដឹងកើស្រាឯងអូខ្ញុំស្វឹងហើយនេះហើយខានជួបគ្នាច្រើនឆ្នាំហើយខ្ញុំបាទសូមគោរពអ្នកស្រីជីងកុងបែកគ្នាច្រើនឆ្នាំមិននឹកស្មានថាលោកមេភូមិសៀនៅចាំខ្ញុំសោះសៀវយិនតបងជម្រាបសួរគាត់ទៅបាទប៉ាវប៉ាវសូមជម្រាបសួរលោកស្រីជីងកុងឆ្លាតព្រោះតែអ៊ីងច្រើនឆ្នាំមកនេះឯងក៏រងទុក្ខវេទនាអស់ជាច្រើនដែរប៉ាវប៉ាវមិនចូលចិត្តរងទុក្ខទេប៉ាវប៉ាវអត់រងទុក្ខអីផងទេអឺលោកមេភូមិសៀពួកគាត់គឺខ្ញុំបាទឈុលហឺខ្ញុំបាទហ៊ូទីហ៊ូបរៀមដៃមួយកំណត់សាប់រស់យ៉ាងជឿនចៃខ្ញុំសងធានអើចិត្តតែដាំបាយធ្វើម្ហូបអើការពិតអ្នកទាំងអស់គ្នាសុទ្ធតែអ្នកគុណនិយមដល់ល្បីឈ្មោះសូអភ័យទោសលោកស្រីគួរសំពេកហើយលើកនេះខ្ញុំនឹងលោកមេភូមិសួរសុខទុក្ខគឺព្រោះតែរឿងល្អមួយរឿងល្អបាទអ្វីៗចាំពេលដែលអ្នកស្រីជួបនឹងពនាងហើយនោះច្បាស់ជាយល់ហើយអ្នកម៉ែអាអេងជាកូនអកតញ្ញូអាអេងតើមានរឿងអីកាត់ឡើងនឹងឆាំនិយាយប្រាប់ខ្ញុំមកតើនាងជាអ្នកណាដែរពនាងមិញជូពនាងគឺជាអនុរបស់ប្រកូនណាមានបន្ទូលថានាងជាសឿអីមកចាប់ជាងខ្ញុំមិនយល់ទេអ្នកស្រីសួរខ្លួនឯងចុះមកចាប់ជីនាងនាងពិតជាអ៊ីងកូនខ្ញុំមែនអ្នកម៉ែមុនពេលខ្ញុំរៀបការមួយយប់ក៏ស្លាប់ដែរ20ឆ្នាំមកនេះកូនមិនបាននៅបម្រើអ្នកម៉ែសូមអ្នកម៉ែអភ័យទោសអ្នកស្រីឥឡូវមានតែអ្នកស្រីទេដែលបញ្ជាក់ពីប្រវត្តិព្រះនាងតើខ្ញុំកំពុងយល់សប្តិទេដឹងលើលោកនេះពិតជាមានរឿងបែបនេះមែនទេព្រះនាងខ្ញុំម្ចាស់អាយុច្រើនយ៉ាងនេះហើយមិនអាចរន្ធត់ចិត្តបានសូមព្រះនាងកុំយកកូនស្រីខ្ញុំម្ចាស់មកលេងឆាកកំប្លែងអីទាំងអស់គ្នាចង់ធ្វើយ៉ាងម៉េចទៅជាថាខ្ញុំគឺស៊ីអ៊ីងមិនមែនជាព្រះនាង ប៉នាងតែមានផុតតាងទេអ្នកម៉ែ20ឆ្នាំមកនេះបន្ទប់របស់ខ្ញុំមានកែប្រែទេដើម្បីរំលឹកដល់កូនស្រីអត់មានកែប្រែទេអញ្ចឹងម៉ែនាំខ្ញុំទៅដែរខ្ញុំនាំម៉ែទៅមើលរបស់ខ្លះអញ្ចឹងចាំខ្ញុំនាំផ្លូវមិនបាច់ទេទីនេះជាផ្ទះរបស់ខ្ញុំមិនបាច់នាំផ្លូវទេអ្នកម៉ែខ្ញុំមិនចូលចិត្តប្រើម្សៅទឹកទេដូច្នេះម្សៅទឹកដែលម៉ែខំទិញពីយិនសៀនចាយខ្ញុំបានទុកក្នុងថតទឹករហូតមិនស្មានថា20ឆ្នាំហើយនៅតែមិនទាន់ខូចទេរបស់ទាំងនេះពិតជាខ្ញុំទិញឲ្យអ៊ីដោយផ្ទាល់ដៃមែននាងទុករហូតមិនព្រមប្រើទេពេលព្រោះសៀយិនមិនចូលចិត្តឲ្យខ្ញុំលាបម្សៅទេអើអូននាងប្រកាសជាស៊ឺអ៊ីងមែនណាប៉នាងតើមានរបស់អីអាចបញ្ជាក់បានទៀតទេខ្ញុំមិនចាំបាច់បញ្ជាក់ពីអ្វីទេទីនេះជាផ្ទះរបស់ខ្ញុំលោកចង់ដឹងពីរឿងអ្វីខ្ញុំអាចឆ្លើយប្រាប់លោកបានលោកបងស៊ីរឿងដែលប៉នាងមិនចាប់ជាតិនោះមិនអាចប្រើហេតុផលធម្មតាមកបកស្រាយបានទេប៉ុន្តែឃើញស៊ឺអេងស្មន់ស្នេហាបែបនេះយើងឲ្យពួកគេពីរនាក់នៅជាមួយគ្នាតទៅទៀតទៅលោកបងនិយាយពីអារម្មណ៍របស់ខ្លួនមើលតើគួរធ្វើយ៉ាងម៉េចទើបលោកបងព្រមជឿមុននេះប៉នាងធ្វើមានរបស់ម្យ៉ាងពួកយើងមើលតើជារបស់អីទៅអាពេលពីពេលរបស់ខ្ញុំនៅក្នុងទូក្រែងខ្ញុំនិយាយថាក្រែមពណ៌ក្រហមនៅលើនេះមានរូបមយុរាហោះទៀតផងកន្សែងនេះមានត្បូង18គ្រាប់គឺពុកម៉ែបានជូនដល់ខ្ញុំនៅពេលដែលខ្ញុំធ្វើបុណ្យកំណែឆ្នាំខ្ញុំរៀបការខ្ញុំអាយុ18ឆ្នាំដូច្នេះនៅទីនេះមានត្បូង18គ្រាប់និយាយត្រូវប្តីខ្ញុំចាស់ហើយទើបមានកូនស្រីនេះគាត់ទុកនាងដូចជាត្បូងក្នុងបាតដៃគាត់អញ្ចឹងក្រោយពេលនាងកើតមកឆ្នាំណាក៏ឲ្យត្បូងនាងដែរអើអូននាងគឺជាព្រលឹងខ្មោចរបស់ស៊ឺអ៊ីងមែនណាអ្នកម៉ែម៉ែមានតែចាំរឿងស្ដេចឈៀងប៉ាក់ទេបើនាងនិយាយពីថ្មីដៃរាជវាំងដែលគេនិយាយនោះក្រោយពេលដែលម៉ែនិយាយប្រាប់ខ្ញុំខ្ញុំក៏យកស្បែកជើងដាក់ក្រោមខ្នើខ្ញុំសង្ឃឹមថាជឿយិនមិនកេងតែក្រៅធ្វើតែផ្ដាស់បានលោកមិនជឿទេតែមើលខ្លួនឯងតើ说你从冬天经过，冬天没有叶落，雪地很寂寞。